សូមអនុមោទនីនមោតសសភគវតោអរហន្តោសម្មាសម្ពុទ្ធសានមោតសសភគវតោអរហន្តោសម្មាសម្ពុទ្ធសានមោតសសភគវតោអរហន្តោសម្មាសម្ពុទ្ធសាអ្នកមត្ថុរតនតយាសៈខ្ញុំព្រះករណាសូមនមស្ការក្រាបថ្វាយបង្គំទៅដៅចំពោះប្រជុំ3នៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតន1ព្រះធម្មរតន1ព្រះសង្ឃរតន1តែជារតនដ៏អត់ដងអត់ដំប្រសើរពងពោះលះលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកោតក្រែងសព្វថ្ងៃនេះយ៉ាងក្រៃលែងទាំងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះថេរៈគ្រប់ព្រះអង្គដែលមានប្រវត្តិមានក្នុងទីនេះសូមនមស្ការថ្វាយបង្គំចំពោះព្រះថេរៈថេរានុថេរៈគ្រប់គ្រប់ព្រះអង្គទាំងអស់ដែលមានប្រវត្តិមានជាពិសេសសូមមាសការថ្វាយបង្គំព្រះលោកម្ចាស់ប្អូនមន្តបន្ទឿនដែលនិមន្តមកពីវត្តច្បារអំពៅរាជធានីភ្នំពេញដែលមានភារៈតួនាទីក្នុងការសម្ដែងពធជាធម្មទានចៃជូនញាតិញោមពុទ្ធបរិស័ទក្នុងពេលនេះហើយកម្មវិធីបន់ថ្ងៃនេះអត់ដល់ដឹងបន់អីទេសាបោជានឹងតែមកណាណាបន់វិសាខបោជាដែលរៀបចំឡើងដោយគណៈគ្រប់គ្រងក៏ដូចជាលោកគ្រូអ្នកគ្រូពុទ្ធបរិស័ទលោកគ្រូអ្នកគ្រូនៅសាលាអន្តរជាតិខេមរៈរតមែនទេអញ្ចឹងហើយខ្ញុំហីណែហើយពុទ្ធបរិស័ទជើញចូលរួមច្រើនហើយកម្មវិធីនេះណែអ្នកមុនអ្នកមុនអាត្មានៅណាហ្នឹងណាអរិអ្នកទេមុនណាណាប្រាប់តែមកដល់កន្លែងហើយនៅតរនៅផ្លូវអីទៀតណាហើយកម្មវិធីនេះមានរាប់បាទប្រសងឲ្យផងអញ្ចឹងអាត្មាទេមិនវែងទេព្រោះពីរអង្គនឹងបែបបានតែកន្លះម៉ោងអីទេណាណាព្រោះຕົកពេលប្រសងរាប់បាទព្រោះតាមពិតទៅម៉ោងហ្នឹងម៉ោងចប់ហើយនេះណាអ្នកមុនហ្នឹងមុនថាម៉ោង8សំដែងម៉ោង9ចប់ឥឡូវមើលម៉ោងមើល9ល្មមណាមើលមកចប់អនុមោទនីដែលញាតិញោមមិនបាច់ភ័យខ្លាចថ្មស្គាល់ទេស្រុកនេះនោះថ្មមកទេញឹកណាភាសាក្រាំងជេកក៏មកញឹកដែរណែឲ្យទៅប្រាប់កន្លែងច្បាស់មកចូលទៅដល់ទៅសອບផ្ទះញោមហ្នឹងហើយថ្ងៃនេះខ្ញុំកណាថ្មទាំងពីរព្រះអង្គនឹងបានដល់ការចាប់អារម្មណ៍ក្នុងកម្មវិធីបន់វិសាខបូជាហើយណាដែលរៀបចំឡើងដោយសាលាអន្តរជាតិខេមរៈរតនេះដោយ
ទឹកចិត្តសទ្ធាជ្រះថ្លាដ៏មុតមមមែនទែនញាតិញោមព្រោះជាកុសលចេតនាជាចិត្តប្រកបទៅដោយកុសលបានយើងនឹងឯងប្រອບធ្វើនៅកម្មវិធីបុណ្យនេះបានហើយសាលាអន្តរជាតិណាមានមិនច្រើនទេមែនទែនទៅដែលចេះនឹកឃើញនាំគ្នាជួបជុំលោកគ្រូអ្នកគ្រូពុទ្ធបរិស័ទញាតិមិត្តបងប្អូននិមន្តព្រះសង្ឃមកធ្វើបុណ្យជម្រះចិត្តហ្នឹងមិនសូវជាសម្បូរទេនឹងមិនថាសាលានៅភ្នំពេញមិនថាសាលានៅតាមបណ្ដាខេត្តទេញាតិញោមគឺមិនសូវជានឹកឃើញទេហ្នឹងហើយដោយគ្រឹះស្ថាននានាផ្សេងទៅទៀតក្រៅទៅអំពីសាលារៀនមានគ្រឹះស្ថានផ្សេងផ្សេងទៅទៀតហ្នឹងគេមិនសូវជានឹកឃើញទេរឿងបុណ្យពុទ្ធសាសនាមែនមែនញាតិញោមដោយគេនឹកឃើញបែរជាគេនឹកឃើញគេនឹកឃើញរឿងគ្រីស្មាស់ឯណោះមែនមែនឲ្យតែមានកម្មវិធីបុណ្យគ្រីស្មាស់បុណ្យអីហ្នឹងអារូបដើមឈើដើមគ្រីស្មាស់ហ្នឹងប៉ុណ្ណាណៃធំធំជាងដើមថ្នោតញោមនៅកំពង់ស្ពឺទៀតហើយបើនិយាយអំពីរូបលោកតាសន្តិក្លោះហ្នឹងពេញតែភ្នំពេញគ្រប់តែកន្លែងអាហ្នឹងបនរបស់គេបនគ្រីស្មាស់ហ្នឹងបនរបស់គ្រឹះសាសនាយត់ញោមហើយបើយើងអ្នកកាន់ពុទ្ធសាសនាអតសញ្ញាណបានរបស់យើងដាក់ថាសាសនាត្រង់ចំណុចគេដាក់ថាមួយសាសនាយើងថាដាក់ព្រះពុទ្ធសាសនាហើយតែលពេបនពុទ្ធសាសនាអត់ខ្វល់តែបើបនគ្រីស្មាស់គេខ្វល់ជាងអានេះមិនចង់ស្ដីឲ្យហើយនិយាយមែនទេណាបងមែនអត់ញោមមែនថាឲ្យនេះទេនេះគេធ្វើវិសាហើយដឹងខ្លួនឯងទៅមែនថាដល់នេះទេវិសាកបោជាហ្នឹងសំខាន់ញាតិញោមបនពុទ្ធសាសនាហ្នឹងអញ្ចឹងបានអាត្មានិយាយកន្លែងនេះនិយាយទៀតទៅទៀតដែរណោះនិយាយឲ្យគេខឹងណោះបើគេមិនខឹងយើងមិនល្បីណោះញោមអាត្មាចូលចិត្តនិយាយឲ្យគេខឹងសំណុកគេតមកសំណុកនិយាយគ្នាញោមអាតើយើងជាកូនរបស់ព្រះសម្មាសម្ពុទ្ធយើងសំទេតើយើងធ្វើរំលឹកខួបទៅឲ្យអ្នកដតីសំអត់ឧទាហរណ៍ថាញោមមានកូន3នាក់ហើយកូនហ្នឹងគេមិនដែលធ្វើបន់ខួបអីម្ដងឯងស្រាប់តើគេនឹកឃើញគេធ្វើបន់ខួបឲ្យយាយណាដតីអញ្ចឹងទៅញោមសប្បាយចិត្តអត់អត់ទេចុះយើងកូនរបស់ព្រះសម្មាសម្ពុទ្ធយើងមិនធ្វើបន់រំលឹកព្រះបិតារបស់យើងទេតែបែរទៅជាធ្វើរំលឹកឲ្យបើថាបន់គេផ្សេងផ្សេងបន់គ្រីស្មាស់បន់អីនោះខានបានទេនំព្រោះអាហ្នឹងបន់ហ្នឹងវាសប្បាយវាមិនមករបបតបដោយយើងអីគេសប្បាយចង់តងប់ហ្នឹងនោះបន់នោះហ៎មែនដែរញោមមែនសប្បាយធម្មតាទេបើសប្បាយបិះតងប់ហ៎អញ្ចឹងបានគេចូលចិត្តធ្វើអញ្ចឹងបានអាត្មាថាឲ្យប្រទេសយើងឲ្យសង្គមយើងនឹងវាទៅមុខរីកចម្រើនយ៉ាងម៉េចកើតបើសូម្បីតែប្រលឹងខ្លួនឯងយើងមិនស្គាល់ផងណាពុទ្ធសាសនានឹងប្រលឹងខ្មែរញាតិញោម
សូម្បីតែប្រទេសយើងទាំងមូលគេយកពុទ្ធសាសនាធ្វើជាសាសនារបស់រដ្ឋញាតិញោមគិតមើលហើយបើយើងមិនធ្វើយើងមិនគោរពយើងមិនយកចិត្តទុកដាក់ជាមួយពុទ្ធសាសនាមិនដឹងទៅយកចិត្តទុកដាក់នៅឯណាហើយបើនិយាយពីអ្នកកាន់ពុទ្ធសាសនាស្រុកខ្មែរយើងនោះប្រមាណភាគរយ90ប្រមាណភាគរយ90%ជាងតែអាត្មាជិះឡានមកតាមផ្លូវតាំងតែពីវត្តមកដល់ភ្នំមកដល់កំពង់ស្ពឺយើងនេះដូចតិចផ្ទះណាស់ដែលមានដាក់តុងពុទ្ធសាសនាថ្ងៃបុណ្យវិសាខបូជាអត់ដល់លិញមែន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 ហើយយើងនឹងដែរអត់អាហ្នឹងចាត់ទុកថាថ្ងៃឆ្នាំនេះមិនដឹងឆ្នាំតមិញក៏អាត្មានិយាយដែរតែអាត្មានិយាយនៅកំពង់ចាមឆ្នាំនេះមកកំពង់ស្ពឺតែឆ្នាំក្រោយញាតិញោមវិសាក៏ដោយមៀកក៏ដោយដាក់តុងមួយមួយក្នុងផ្ទះទៅឲ្យគេដឹងថាយើងនឹងយេស៊ូវឬក៏ព្រះពុទ្ធអញ្ចឹងទៅណាហើយតទៅពេលយើងមិនដឹងគេមិនដឹងថាយាយនឹងយេស៊ូវឬក៏ព្រះពុទ្ធហើយបើថាតងើលតងើលអត់សក់ដោយអាត្មាយទៅគេសនុកដឹងមែនមែនពាក់ចពោពាក់អាវធំធំយទៅមិនបាច់ប្រាប់គេថាព្រះពុទ្ធក៏ដឹងថាកូនព្រះពុទ្ធដែរដោយលោកអូនលោកអូនលោកម្ចាស់ព្រះអង្គគ្រូគ្រប់ព្រះអង្គនេះអីមិនបាច់ចាំប្រាប់គេថាកូនព្រះពុទ្ធក៏គេដឹងថាកូនព្រះពុទ្ធដែរព្រោះមាននិមិត្តសញ្ញាមានស្បង់មានចីវរកោសៈអលិញណលហ្នឹងហើយបើដូចញាតញោមអីញាតញោមមើលបើញោមមិនដាក់ផ្លាញាតញោមផ្ទះញោមមិនដាក់តុងពុទ្ធសាសនាគេថាយេស៊ូវក៏បានដែរមែនអត់ហើយគេថាយាយហ្នឹងបែបយេស៊ូវហើយបែបហើយកុំខឹងគេព្រោះឯងអត់ដាក់ឮហេញោមអាហ្នឹងញាតញោមគិតបន្តិចថាវាស្ដាប់ទៅវាធម្មតាតែទីមួយយើងសំដែងពីការស្រឡាញ់មែនអត់ទីពីរសំដែងពីការយកចិត្តទុកដាក់ថាថ្ងៃហ្នឹងសំខាន់ណាស់យ៉ាងហោចណាស់មិនបានធ្វើអីក៏បានដាក់តុងមួយតែញ3 4000ពីផ្ទះមកចងតុងមួយមកផ្ទះដើមម្សៃមកដើមមកប៉ិនមេជើងមកចងមកផ្ទះមកតំណាងពីការយកចិត្តទុកដាក់យើងចំពោះពុទ្ធសាសនាមួយដែរហើយអាការយកចិត្តទុកដាក់ហ្នឹងយើងឆែកមើលក្នុងចិត្តយើងហ្នឹងចិត្តហ្នឹងចិត្តខឹងពុទ្ធសាសនាឬក៏ចិត្តស្រឡាញ់ពុទ្ធសាសនាញោមតែយើងចងតុងបានណាចិត្តស្រឡាញ់ហើយស្រឡាញ់ហ្នឹងចិត្តហ្នឹងបន់ជាបន់ឬក៏ជាបាបជាបន់ហើយញោមទៅរកបន់ឯណាបន់លើកោកយាយអើយហើយយើងចាំមកទៅបន់ហ្នឹងតោះល្អបាយពីស្រាក់ហើយណាបានបន់ឬល្មមទាំងអស់មែនហ្នឹងបើមិនដឹងអញ្ចឹងណាញោមណាពេលល្មមទៅអស់បាយពីស្រាក់បានបន់មែនហ្នឹងញាតញោមសូម្បីតែយើងយកចិត្តទុកដាក់តែប៉ុណ្ណឹងបន្តិចយើងសំដែងពីកតបកិច្ចវិជាពរដ្ឋខ្មែរយើងដូចលោកម្ចាស់បងគ្រូលើកឡើងមិនអញ្ចឹងបន់វិសាកបោជានេះមិនមែនធ្វើតែស្រុកខ្មែរយើងទេឆ្នាំនេះគេធ្វើនៅវ៉ាស៊ីនតោនឌីស៊ីហ្នឹងគេធ្វើធំណងការសហវិជាជាតិហ្នឹងដែលគេដាក់ថ្ងៃហ្នឹងថ្ងៃ15កើតខែវិសាខហ្នឹងជាថ្ងៃសន្តិភាពញាតិញោមថ្ងៃសន្តិភាព Peaceful Day ណាចាំអង់គ្លេសមកដែរតាណាគេដាក់ថ្ងៃហ្នឹងជាថ្ងៃសន្តិភាពហើយជាបុណ្យសកលលោកទៅទៀតប្រទេសណាក៏ឈប់ដែរថ្ងៃហ្នឹងមែនទេញាតិញោមពុទ្ធគេជឿពុទ្ធគេឲ្យតម្លៃណាញាតិញោមហើយស្រុកយើងនេះកាន់ពុទ្ធសាសនាជាងប្រមាណ1000ឆ្នាំហើយបើតាមសិក្សាប្រវត្តិមកដូចជាច្រើន1000ដែរ1000ជាងចាំ2000ឆ្នាំហើយណាអញ្ចឹងយើង
កាត់ទាំងឡាយហ្នឹងតែងតែទៅអាត្មាគ្រាន់តែបើកវងកញ្ចក់តាក់ទងនឹងវិសាកបោជានេះឲ្យអាត្មានិយាយពីវិសាកបោជាបន្តិចវិសាកបោជានេះយើងអាចនិយាយបានថាជាបនខួបក៏បានញាតញោមអើអើញាតញោមបនវិសាកបោជានេះថាជាបនខួបពុទ្ធសាសនាក៏បានថាជាបនចូលឆ្នាំប្របីនេះពុទ្ធសាសនាក៏បានដែរបនខួបពុទ្ធសាសនាគឺគេសំដៅយកព្រឹត្តិការណ៍សំខាន់សំខាន់ដូចជាថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គអីប្រសូតអាហ្នឹងព្រះអង្គកើតព្រះអង្គប្រសូតចក្រគរនៃពុទ្ធមេត្តាព្រះអង្គប្រសូតហ្នឹងហើយថ្ងៃទី2ប្រារព្ធថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងហើយព្រឹត្តិការណ៍ទី3ហ្នឹងប្រារព្ធព្រះអង្គបរិនិព្វានហ្នឹងហើយព្រឹត្តិការណ៍ផ្សេងផ្សេងទៅទៀតជាថ្ងៃដែលព្រះពោធិសត្វទទួលបានការព្យាករនៅក្នុងជាតិសមេធបណ្ឌិតក៏ក្នុងថ្ងៃ15កើតខែវិសាខនឹងដែរប៉ុន្តែក្នុងឆ្នាំវកណាសមេធបណ្ឌិតដែលទទួលការព្យាករអំពីប្រពុតទីបង្កនឹងក៏ថ្ងៃ15កើតខែវិសាខនឹងដែរហើយប្រពមួយទៀតប្រពថ្ងៃដែលព្រះវេសន្តរចូលទីបង្គត់ថ្ងៃនឹងដែរខ្ញុំស្គាល់វេសន្តរអត់នេះខ្លាំងយើងថ្មទៀតហ៎ម៉ាត់ស្គាល់ទេញាតញោមថ្ងៃដែលព្រះវេស្ណ្ដោចូលទីបង្គត់ហ្នឹងថ្ងៃ15កើតខែវិសាខហ្នឹងដែរតើណាញោមតើណាហើយថ្ងៃហ្នឹងដែរក៏ជាថ្ងៃដែលមហាពោធិព្រឹកដោះបដិស្ថានឡើងតំណាលនឹងព្រះសម្មាសម្ពុទ្ធថ្ងៃហ្នឹងញោមថ្ងៃហ្នឹងណាតាន់ឯងថ្ងៃហ្នឹងអញ្ចឹងញាតញោមព្រឹត្តិការមានច្រើនទៅទៀតថ្មរាប់មិនអស់ទេប៉ុន្តែគាត់ថាឲ្យញាតញោមចាប់អារម្មណ៍ត្រង់ថានេះគឺជាការរំលឹកខួបខួបកើតក៏ដោយខួបព្រះអង្គត្រាស់ដឹងក៏ដោយខួបព្រះអង្គបរិនិព្វានក៏ដោយគឺយើងនៅនឹកព្រឹត្តិការសំខាន់សំខាន់របស់ព្រះសម្មាសម្ពុទ្ធហើយមួយទៀតគេថាបនវិសាខបូជានេះជាបុណ្យចូលឆ្នាំរបស់ពុទ្ធសាសនាបុណ្យចូលឆ្នាំរបស់ពុទ្ធសាសនាហ្នឹងញាតិញោមដឹងថាម៉េចអត់នេះគឺជាថ្ងៃដែលសក់ឆ្លងពុទ្ធសករាជថ្ងៃហ្នឹងតោះស្អែកគេចាប់ដើមរាប់ហើយថ្ងៃនេះនៅ61ឡើយទេណាដែលលោកគ្រូសេក្នុងនេះសេ62អត់តន់ដល់ទេលោកគ្រូស្អែកថ្ងៃហ្នឹងនៅថ្ងៃ61ឯងតើថ្ងៃស្អែកថ្ងៃ100ខែវិសាខបានគេរាប់2562ថ្ងៃឆ្លងឆ្នាំរបស់ពុទ្ធសាសនាហើយសួរថាគេរាប់គ្រិស្តពុទ្ធសករាជហ្នឹងរាប់ពីពេលណារាប់ពីចាប់ពីថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ចូលបរិនិព្វានទៅព្រះអង្គបរិនិព្វានចាប់ពីពេលណាមកយើងរាប់ពុទ្ធសករាជពីពេលហ្នឹងតទៅអញ្ចឹងពុទ្ធសករាជដល់ណាព្រះអង្គបរិនិព្វានបានប៉ុណ្ណឹងឆ្នាំដូចគ្នាឥឡូវព្រះអង្គបរិនិព្វានបានប្រហែលឆ្នាំយីប្រហែល2561យើងថា62ចុះនៅតែប្រហែលម៉ោងទៀតទេហ្នឹងនៅតែប្រហែលម៉ោងទៀតទេអញ្ចឹងញាតញោមពុទ្ធបរិស័ទតែនេះគ្រាន់តែជាការប្រារព្ធ
តាមពិតធៀបពិតទៅព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បរិនិព្វានបាត់ទៅហើយញាតិញោមមែនមែនហើយកាលណាតែបរិនិព្វានទៅហើយយើងធ្វើសកម្មភាពអញ្ចឹងអញ្ចឹងព្រះអង្គដឹងទៀតអត់ញោមឆ្លើយមើលដឹងទេអត់ទេចុះមិនបាននាំគ្រាធ្វើចំណាយលុយចំណាយកាក់ចំណាយកម្លាំងចំណាយធនធានញាតិញោមនៅធ្វើបើព្រះអង្គអត់ដឹងផងហ្នឹងនឹងដោយសារតែយើងនឹកព្រះអង្គដឹងគុណព្រះអង្គណាដែលទទួលស្គាល់ព្រះសម្មាសម្ពុទ្ធថាជាបិតាវិវត្តដាក់ជាព្រះសពញ្ញុតញ្ញាណជាអ្នកត្រាស់ដឹងញាតិញោមមិនបាច់ចាំព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានទៅសូន្យចាកខន្ធទេសូម្បីតែមេត្តាបិតារបស់យើងណាដែលស្លាប់ទៅហើយនឹងនៅខណ្ឌនេះស្លាប់មែនញាតិញោមបែកធ្លាយរូបខណ្ឌមែនប៉ុន្តែបែកធ្លាយតែប៉ុណ្្នឹងទេតែគ្រាន់តែថាតតំណតជាតិកំណើតជីវ័ននៃចិត្តត្រូវបន្តបដិសន្ធិបន្តទៅទៀតហ្នឹងវានៅមានខណ្ឌ5ដដែលហ្នឹងបើមេត្តាបៃតានស្លាប់ទៅហើយយើងធ្វើអីក៏លោកមិនដឹងដែរមែនទេលោកទៅកើតនៅទីណាអីអីហ្នឹងអបថាកើតក្នុងកំណើតដែលជាពួកអតិសមេនកាយអីទៅនៅក្បែរក្បែរនឹងជាអមនុស្សអីចឹងទៅអាចដឹងប៉ុន្តែដឹងក៏ដឹងក្នុងជាតិទី2ដែរមែនមែនប៉ុន្តែបើសម្រាប់តែជាតិគាត់តែមួយហ្នឹងរូបគាត់មួយហ្នឹងតែស្លាប់ព្រឹបអស់ភ្លើងធាតអស់អាយុសង្ខារស្ដោកស្ដឹងហើយលែងដឹងអីទាំងអស់គេចង់យកទៅកាប់ក៏បានគេចង់យកទៅដុតក៏បានដែរប៉ុន្តែសួរថាយើងប្រឹងធ្វើបុណ្យរំលឹកខួប3ឆ្នាំរំលឹកខួប1ឆ្នាំតក្កណានុពទានធ្វើអីថាទី1ហ្នឹងដើម្បីក្រែងលោតើគាត់ហ្នឹងទៅកើតកន្លែងណាមិនសមរម្យអីចឹងទៅបានទទួលបានហើយទោះបីជាលោកមិនដឹងក៏ក្នុងចិត្តយើងនឹងជាអ្នកដឹងដែរមែនមែនព្រោះយើងធ្វើទៅចិត្តយើងជាអ្នកជ្រះថ្លាចិត្តយើងជាអ្នករេរាចិត្តយើងជាអ្នកត្រេកអរចិត្តយើងជាបនជាកុសលវាបានបនខ្លួនយើងឯណេះទេដូចយើងធ្វើបនវិសាកបោជានេះអញ្ចឹងព្រះអង្គអត់ដឹងទេញាតិញោមប៉ុន្តែជាការសម្ដែងនៅទឹកចិត្តជ្រះថ្លារបស់ពុទ្ធបរិស័ទសម្ដែងពីការយកចិត្តទុកដាក់របស់ពុទ្ធបរិស័ទព្រោះពុទ្ធសាសនាមិនមែននៅនឹងព្រះសម្មាសម្ពុទ្ធឯណាញាតិញោមមែនមែនញាតិញោមញោមអើអឺញាតិញោមព្រះពុទ្ធសាសនាមិនមែននៅនឹងព្រះសម្មាសម្ពុទ្ធទេណាព្រះពុទ្ធសាសនាក៏មិនមែននៅនឹងព្រះសង្ឃដែរតែព្រះពុទ្ធសាសនានៅឯណាញោមនៅនឹងធម៌វិន័យនៅនឹងធម៌វិន័យដែលព្រះសម្មាសម្ពុទ្ធ